ប្រាសាទបន្ទាយសំរ៉ែមានតម្កល់ឈូថ្មបុរាណដ៏អាថ៌កំបាំងនៅខាងក្នុងតែគ្មានរណារដងពីប្រវត្តិនិងរឿងរ៉ាវរបស់វានោះទេប្រាសាទបន្ទាយសំរ៉ែមានទីតាំងស្ថិតនៅក្នុងភូមិព្រះដាកឃុំព្រះដាកស្រុកបន្ទាយស្រីខេត្តសៀមរាបចម្ងាយប្រហែល2គីឡូម៉ែត្រខាងត្បូងផ្លូវចេញពីភូមិព្រះដាកទៅភ្នំបូកបើយោងតាមការតុបតែងនិងរចនាបថសិល្បៈប្រាសាទនេះប្រហែលជាសាងសង់នៅពាក់កណ្តាលទសវត្សរ៍ទី12ក្នុងរាជព្រះសូរ្យវរ្ម័នទី2ដើម្បីឧទ្ទិសដល់ព្រះវិស្ណុព្រហ្មញ្ញសាសនាមិនមានសាលាចារឹកណាដែលត្រូវបានគេរកឃើញអំពីប្រាសាទនោះឡើយយោងតាមឯកសាររបស់លោកមូរីកលែដែលជាអ្នកជួសជុលប្រាសាទបន្ទាយសម្រាប់ដល់ផ្ទាល់ក៏បានបញ្ជាក់ថាគេបានធ្វើការកាប់ឆ្ការព្រៃនៅក្នុងឆ្នាំ1130ហើយឆ្នាំ1136ដល់ឆ្នាំ1144គេបានប្រើបច្ចេកទេសអាណាស្តេឡូដើម្បីធ្វើការជួសជុលប្រាសាទនេះពេលដែលធ្វើកំណែស្រាវជ្រាវកំឡុងពេលជួសជុលគេបានរកឃើញប្រអប់ថ្ម4ជ្រុងទ្រវែងដែលមានគម្របគ្របពីលើហើយបាតរបស់វាមានប្រហោងសម្រាប់បង្ហូរទឹកដែលគេអាចសន្និដ្ឋានថាជាមឈូសសម្រាប់តម្កល់សាកសពតាមការនិយាយតតគ្នារបស់អ្នកស្រុកបានលើកឡើងថាមឈូសអាចកំបាំងនៅប្រាសាទបន្ទាយសំរ៉ែអាចជាមឈូសសម្រាប់ដាក់ព្រះអាទិធិយរាជវង្សានុវង្សកាលពីសម័យមហានគរហើយទីកន្លែងសាកសិដ្ឋដែលអ្នកស្រុកដូចជាភ្ញៀវទេសចរមកធ្វើការបន់ស្រន់សុំរីសតហូបដល់ពេលសប្ដាហ៍ប៉ុន្តែទោះបីជាយ៉ាងណាក៏មិនទាន់មានឯកសារណាមួយបញ្ជាក់អំពីមឈូសអាចកំបាំងនេះឡើយអញ្ចឹងបើសិនជាអ្នកអរគ្នាបានដឹងរឿងរ៉ាវបន្ថែមពីមឈូសអាចកំបាំងក្នុងប្រាសាទទីសំរ៉ែអាចធ្វើការខមមិនខាងក្រោមវីដេអូមួយនេះចង់ដឹងរឿងរ៉ាវផ្សេងៗបន្ថែមទៀតកុំភ្លេចតាមដានវីដេអូបន្ទាប់